ខ្ញុំឲ្យកាដូទៅនាងបាទខ្ញុំឲ្យកាដូទៅនាងខ្ញុំឲ្យកាដូនាងអញ្ចឹងណា Okay, I give her a gift. I give her a gift. I give her a gift. Okay, I give បាទ I give នេះខ្ញុំឲ្យខ្ញុំឲ្យអីមួយអញ្ចឹងណា her ឲ្យនាងបាទ her នេះនាង a gift បាទកាដូអញ្ចឹងយើងអាចបកប្រែជាខ្មែរឲ្យងាយស្រួលស្ដាប់ខ្ញុំឲ្យកាដូទៅនាងបាទ I give her a gift. Okay, gift នេះកាដូបាទគាត់ឲ្យដំបូន្មានល្អបាទគាត់ឲ្យដំបូន្មានគាត់ទូមានល្អអញ្ចឹងណា Okay, he gives good advice. He gives good advice. He gives good advice. Okay, he gives good advice. បាទគាត់ឲ្យដំបូន្មានល្អបាទគាត់ផ្ដល់ដំបូន្មានល្អគាត់ទូមានយើងល្អអញ្ចឹងទៅយើងអាចប្រើប្រយោគអញ្ចឹងបានបាទ He gives good advice. Okay, he នេះគាត់បាទ gives នេះគឺឲ្យអីមួយបាទ Okay, good advice បាទ good នេះល្អ advice នេះដំបូន្មាន Okay, អញ្ចឹង good advice ដំបូន្មានដែលល្អបាទអញ្ចឹងគាត់ឲ្យដំបូន្មានល្អ Okay, gives កន្លែងនេះមាន s នេះដោយសារយើងប្រើមួយ subject he អញ្ចឹងយើងរៀនចំណាំទៅបាទ subject he, she, it ហ្នឹងគឺ verb ធម្មតាគឺថែម s បាទថែម s ឬមួយក៏ es អញ្ចឹងណា Okay, ហ្នឹងក្នុងវេយ្យាករណ៍បងប្អូនរៀនវេយ្យាករណ៍បងប្អូនដឹងហើយបាទបងប្អូនដែលចង់រៀនលម្អិតតាក់ទងពីប្រយោគភាសាអង់គ្លេសសម្រាប់យកទៅប្រើប្រាស់ប្រចាំថ្ងៃដើម្បីឆាប់ចេះនិយាយបាទបងប្អូនអាចទិញសៀវភៅរៀននិយាយអង់គ្លេសដោយខ្លួនឯងនេះយកទៅអនុវត្តដោយផ្ទាល់បានបងប្អូនអាច chat មកទិញតាមរយៈលេខ Telegram ខាងលើនេះឬមួយក៏ chat មក Facebook Page របស់ខ្ញុំផ្ទាល់បានបាទសូមអរគុណខ្ញុំប្រាប់ការពិត Okay, ខ្ញុំប្រាប់ការពិត I tell the truth. I tell the truth. I tell the truth. Okay, I tell the truth. ខ្ញុំប្រាប់ការពិតបាទ I tell នេះខ្ញុំប្រាប់បាទ the truth. Okay, truth នេះគឺការពិតបាទការពិតអីមួយអញ្ចឹងណា Okay, អញ្ចឹងខ្ញុំប្រាប់ការពិត I tell the truth. នាងនិយាយរឿងប្រាប់បាទនាងនិយាយរឿងនាងនិទានរឿងអីចឹងណា Okay, she tells a story. She tells a story. She tells a story. Okay, she tells a story. នាងនិយាយរឿងប្រាប់បាទនាងនិយាយរឿងឬមួយក៏នាងនិទានរឿងប្រាប់អីមួយចឹងណា Okay, she tells នាងប្រាប់បាទនាងប្រាប់អីមួយឬមួយក៏នាងនិយាយប្រាប់អីមួយចឹងណា story នេះរឿងបាទ story ហ្នឹងគឺរឿងបាទរឿងអីមួយចឹងទៅ Okay, តើអ្នកអាចប្រាប់ខ្ញុំបានទេបាទតើអ្នកអាចប្រាប់ខ្ញុំបានទេ Can you tell me? Can you tell me? Okay, can you tell me? បាទ can you tell me តើអ្នកអាចប្រាប់ខ្ញុំបានទេបាទ can you tell នេះតើអ្នកអាចប្រាប់បាទតើអ្នកអាចប្រាប់បាទ me នេះខ្ញុំតើអ្នកអាចប្រាប់ខ្ញុំបានទេបាទ Okay, ខ្ញុំនឹងប្រាប់អ្នកបាទខ្ញុំនឹងប្រាប់អ្នក I will tell you. I will tell you. I will tell you. Okay, I will tell you. ខ្ញុំនឹងប្រាប់អ្នកបាទ I will នេះខ្ញុំនឹងបាទ tell នេះប្រាប់ you នេះអ្នកបាទខ្ញុំនឹងប្រាប់អ្នកពួកយើងឈប់លេងវាហើយបាទពួកយើងឈប់លេងវាហើយ We stop playing it. We stop playing it. We stop playing it. Okay, បាទ we stop playing it. ពួកយើងឈប់លេងវាហើយបាទ we stop នេះពួកយើងឈប់បាទឈប់អីមួយចឹងទៅបាទ playing នេះបាទលេងឈប់លេងវាបាទ it នេះ Okay, we stop playing it. ពួកយើងឈប់លេងវាហើយបាទ Okay, ពួកយើងឈប់ធ្វើបែបហ្នឹងហើយបាទពួកយើងឈប់ធ្វើបែបហ្នឹងហើយ We stop doing that. We stop doing that. We stop doing that. Okay, we stop doing that. ពួកយើងឈប់ធ្វើបែបហ្នឹងហើយបាទ we stop បាទពួកយើងឈប់បាទ doing នេះធ្វើអីមួយអញ្ចឹងទៅណាបាទ doing that ហ្នឹងធ្វើអាបែបហ្នឹងហើយធ្វើអីមួយហ្នឹងអញ្ចឹងណា Okay, អញ្ចឹង we stop doing that. ពួកយើងឈប់ធ្វើបែបហ្នឹងហើយបាទ Okay, ពួកយើងអាចធ្វើបានបាទពួកយើងអាចធ្វើវាបានពួកយើងអាចធ្វើបាន Okay, we can do it. We can do it. We can do it. Okay, បាទ we can do it. ពួកយើងអាចធ្វើបានបាទពួកយើងអាចធ្វើវាបានបាទ we can នេះពួកយើងអាចអីមួយបាទ do it នេះធ្វើវាបាទធ្វើអីមួយអញ្ចឹងណា Okay, ពួកយើងនឹងខិតខំធ្វើការបាទពួកយើងនឹងខិតខំប្រឹងប្រែងបន្តអីចឹងទៅបាទ Okay, we will work hard. We will work hard. We will work hard. Okay, we will work hard. បាទពួកយើងនឹងខិតខំធ្វើការបាទ Okay, ខិតខំធ្វើកិច្ចការនឹងអញ្ចឹងណា We នេះពួកយើងបាទ will នេះនឹង we will នឹងយើងនឹងបាទ work hard បាទ work hard នេះបូកប្រែបូកជាមួយគ្នាហ្មងបាទ work hard ហ្នឹងគឺខិតខំប្រឹងប្រែងធ្វើអីមួយចឹងបាទធ្វើការងារណាបាទគាត់អាចដោះស្រាយវាបានបាទ okay គាត់អាចដោះស្រាយវាបាន He can solve it. He can solve it. He can solve it. Okay បាទ he can solve it ណាគាត់អាចដោះស្រាយវាបានបាទ he can នេះគាត់អាចបាទគាត់អាចអីមួយបាទ solve នេះដោះស្រាយបាទដោះស្រាយបញ្ហាអីមួយចឹងណា okay it នេះវាបាទ he can solve it ពួកបានថាគាត់អាចដោះស្រាយវាបានបាទ okay ខ្ញុំនឹងដោះស្រាយបញ្ហានេះបាទខ្ញុំនឹងដោះស្រាយបញ្ហានេះ I will solve this problem. I will solve this problem. I will solve this problem. Okay, I will ខ្ញុំនឹងបាទ solve នេះគឺដោះស្រាយខ្ញុំនឹងដោះស្រាយ this problem បាទបញ្ហានេះ okay problem នេះបញ្ហាអញ្ចឹង this problem បញ្ហានេះបាទខ្ញុំនឹងដោះស្រាយបញ្ហានេះ I will solve this problem. Okay ខ្ញុំនឹងទទួលបានវា okay ខ្ញុំនឹងទទួលបានវាបាទ I will achieve it. I will achieve it. I will achieve it. Okay បាទ I will achieve it ខ្ញុំនឹងទទួលបានវាបាទ I will ខ្ញុំនឹង achieve នេះទទួលបានអីមួយបាទ achieve it ទទួលបានវា okay I will achieve it ខ្ញុំនឹងទទួលបានវាបាទខ្ញុំប្រើ computer បាទខ្ញុំប្រើ computer I use a computer. I use a computer. I use a computer. Okay បាទ I use a computer ខ្ញុំប្រើ computer បាទ okay I use នេះខ្ញុំប្រើប្រាស់បាទខ្ញុំប្រើអីមួយចឹងណា okay a computer បាទន័យថា computer បាទ okay យើងអានលឿនយើងអាន computer បាទ computer អានអញ្ចឹងក៏បានដែរឬមួយក៏អាន computer បាទ computer ក៏បានដែរ okay ខ្ញុំប្រើប្រាស់ computer បាទ I use a computer គាត់ប្រើប្រាស់ទូរស័ព្ទច្រើនបាទ okay បានន័យថាគាត់ប្រើទូរស័ព្ទច្រើនគាត់មើលទូរស័ព្ទច្រើនអីចឹងណា okay He uses his phone a lot. He uses his phone a lot. He uses his phone a lot. Okay, he uses his phone a lot គាត់ប្រើប្រាស់ទូរស័ព្ទច្រើនបាទគាត់ប្រើទូរស័ព្ទច្រើនគាត់មើលទូរស័ព្ទច្រើន okay He uses នេះបាទគាត់ប្រើប្រាស់បាទ use នេះយើងប្រើប្រាស់ប្រើឬមួយក៏មើលទូរស័ព្ទអីចឹងណាបាទចំពោះទូរស័ព្ទយើងអាចនិយាយថាមើលទូរស័ព្ទក៏បានដែរបាទតែជាភាសាអង់គ្លេសយើងប្រើយើងត្រូវយកពាក្យ use okay he use បាទហើយកន្លែងនេះយើងថែម s នេះដោយសារតែ subject he នេះបាទ okay he uses okay ពាក្យវាដើម he use okay បាទ use ធម្មតាបាទដល់ពេលប្រើជាមួយ he យើងថែម s មកយើងអាន he uses okay បាទ I យើង I use ចឹងទៅបាទដល់ពេលមួយ subject he នេះ he uses his phone a lot គាត់ប្រើប្រាស់ទូរស័ព្ទច្រើនបាទ he uses នេះគាត់ប្រើប្រាស់ his phone នេះទូរស័ព្ទរបស់គាត់ a lot នេះបានន័យថាច្រើន okay តើខ្ញុំអាចប្រើប៊ិចរបស់អ្នកបានទេ okay បាទតើខ្ញុំអាចប្រើប៊ិចរបស់អ្នកបានទេ Can I use your pen? Can I use your pen? Can I use your pen? Okay បាទ Can I use your pen? តើខ្ញុំអាចប្រើប៊ិចរបស់អ្នកបានទេបាទ Can I use នេះតើខ្ញុំអាចប្រើ your pen នេះប៊ិច okay ប៊ិចរបស់អ្នកបាទតើខ្ញុំអាចប្រើប៊ិចរបស់អ្នកបានទេបាទអ្នកអាចប្រើវាបាន okay អ្នកអាចប្រើវាបាន You can use it. You can use it. You can use it. Okay បាទ you can use it អ្នកអាចប្រើវាបានបាទ okay you can នេះអ្នកអាចបាទ use នេះប្រើ it នេះវាអញ្ចឹងអ្នកអាចប្រើវាបានបាទបើសិនជាយើងចង់បដិសេធយើងអាចនិយាយថា you cannot use it បាទអ្នកមិនអាចប្រើវាបានទេគ្រាន់តែថែម not នៅកន្លែងនេះទៅបាទ you cannot use it បាទហ្នឹងយើងបដិសេធបាទ okay ខ្ញុំស្វែងរកសោរបស់ខ្ញុំបាទខ្ញុំស្វែងរកសោរបស់ខ្ញុំ I find my keys. I find my keys. I find my keys. Okay, I find my keys ខ្ញុំស្វែងរកសោរបស់ខ្ញុំបាទកូនសោអញ្ចឹងណា okay I find នេះខ្ញុំស្វែងរកបាទ my keys key នេះគឺសោបាទ okay my key សោរបស់ខ្ញុំបាទកូនសោរបស់ខ្ញុំ Okay តើអ្នកអាចស្វែងរកសៀវភៅទេបាទតើអ្នកអាចស្វែងរកសៀវភៅដែរទេ Okay, can you find the book? Can you find the book? Can you find the book? Okay បាទ can you find the book? តើអ្នកអាចស្វែងរកសៀវភៅទេបាទ Okay តើអ្នកអាចស្វែងរកសៀវភៅដែរឬទេ Okay បាទ can you find នេះតើអ្នកអាចស្វែងរកអីមួយអញ្ចឹងណាបាទដល់ពេល the book នេះសៀវភៅអញ្ចឹងតើអ្នកអាចស្វែងរកសៀវភៅទេបាទ Okay, can you find the book? បាទខ្ញុំអាចរកមើលវាបាទ Okay ខ្ញុំអាចស្វែងរកវាឬមួយរកមើលវាអញ្ចឹងណា Okay, I can find it. I can find it. I can find it. Okay, I can find it. ខ្ញុំអាចរកមើលវាបាទ I can នេះខ្ញុំអាច Okay, find នេះគឺរកមើលវាឬមួយស្វែងរកវាអញ្ចឹងណា Okay, it នឹងវាបាទ Okay, I can find it. ខ្ញុំអាចស្វែងរកមើលវា Okay ខ្ញុំសប្បាយចិត្តបាទខ្ញុំសប្បាយចិត្ត I am happy. I am happy. I am happy. Okay, I am happy. បាទខ្ញុំសប្បាយចិត្ត I am បាទ I នេះខ្ញុំ am បកប្រែជាធម្មតាគឺបកប្រែថាគឺបាទ Okay, happy នេះសប្បាយចិត្តបាទយើងអាចបកប្រែថាខ្ញុំគឺសប្បាយចិត្តក៏បានយើងអាចនិយាយកាត់ថាខ្ញុំសប្បាយចិត្តក៏បានដែរបាទ Okay ខ្ញុំកើតទុក្ខបាទខ្ញុំកើតទុក្ខ I am sad. I am sad. I am sad. Okay, I am sad. បាទខ្ញុំកើតទុក្ខបាទខ្ញុំអត់សប្បាយចិត្តបាទខ្ញុំក្រៀមក្រំអីចឹងបាទ Okay, I am យើងដឹងហើយខ្ញុំគឺបាទខ្ញុំគឺអីមួយចឹងបាទ sad sad នេះគឺកើតទុក្ខក្រៀមក្រំបាទអត់សប្បាយចិត្ត Okay បងប្អូនដែលចង់រៀនលម្អិតទាក់ទងពីប្រយោគភាសាអង់គ្លេសសម្រាប់យកទៅប្រើប្រាស់ប្រចាំថ្ងៃដើម្បីឆាប់ចេះនិយាយបាទបងប្អូនអាចទិញសៀវភៅរៀននិយាយអង់គ្លេសដោយខ្លួនឯងនេះយកទៅអនុវត្តដោយផ្ទាល់បានបងប្អូនអាច chat មកទិញតាមរយៈលេខ Telegram ខាងលើនេះឬមួយក៏ chat មក Facebook Page របស់ខ្ញុំផ្ទាល់បានបាទសូមអរគុណខ្ញុំឃ្លានបាទខ្ញុំឃ្លានបាទឃ្លានចំណីបាទ Okay ហេវបាយហេវអាហារផ្សេងផ្សេងបាទយើងអាចនិយាយថាឃ្លានបាទ Okay, I am hungry. I am hungry. I am hungry. Okay, I am hungry. បាទខ្ញុំឃ្លានបាទខ្ញុំឃ្លានចំណីអាហារណាបាទ Okay ពាក្យ hungry ហ្នឹងគឺគឺឃ្លានបាទ Okay ខ្ញុំគឺឆ្អែតបាទ Okay ពេលយើងញ៉ាំអីឆ្អែតហើយយើងអាចនិយាយថា I am full. I am full. I am full. Okay, I am full. បាទខ្ញុំគឺឆ្អែតបាទ I am បាទខ្ញុំគឺបាទ full នេះឆ្អែតបាទ Okay កន្លែងនេះយើងបកប្រែថាឆ្អែតបាទពាក្យហ្នឹងគឺថាពេញបាទ full ហ្នឹងពេញហើយយើងអាចឲ្យនិយមន័យថាឆ្អែតបានបាទពេលយើងញ៉ាំអីឆ្អែត I am full. Okay ខ្ញុំអស់កម្លាំងបាទខ្ញុំអស់កម្លាំង I am tired. I am tired. I am tired. Okay, I am tired. បាទខ្ញុំអស់កម្លាំងបាទ Okay ហើយយើងនឿយហត់យើងហត់នឿយពីការងារអីចឹងទៅយើងអាចនិយាយថា I am tired បាទខ្ញុំគឺស្វាហាប់បាទ Okay ខ្ញុំគឺស្វាហាប់ឬមួយក៏យើងមានថាមពលមានកម្លាំងកំហែងណាបាទ Okay, I am energetic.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  Okay, I am energetic. បាទខ្ញុំគឺស្វាហាប់បាទបានយើងមានកម្លាំងកំហែងបាទយើងមានថាមពលក្នុងខ្លួនយើងណាបាទ Okay, I am ខ្ញុំគឺបាទពាក្យ energetic នេះគឺបានថាយើងស្វាហាប់បាទយើងមានកម្លាំងកំហែងខ្ញុំគឺសំណាងបាទខ្ញុំគឺសំណាង I am lucky. I am lucky. I am lucky. Okay, I am lucky. បាទខ្ញុំគឺសំណាងបាទខ្ញុំមានសំណាងខ្ញុំគឺសំណាងអីចឹងបាទ I am បាទខ្ញុំគឺ Okay, lucky នេះសំណាងបាទខ្ញុំគឺអត់សំណាងបាទ Okay ខ្ញុំគឺអត់មានសំណាងបាទខ្ញុំអត់មានសំណាងខ្ញុំអត់សំណាងអីចឹងបាទ I am unlucky. I am unlucky. I am unlucky. Okay, I am unlucky. បាទខ្ញុំអត់មានសំណាងបាទខ្ញុំគឺអត់មានសំណាង I am ខ្ញុំគឺបាទ unlucky បាទ unlucky នេះបាទផ្ទុយពីពាក្យ lucky បាទ lucky សំណាង unlucky ហ្នឹងគឺអត់សំណាង ខ្ញុំគឺអាក្រក់បាទខ្ញុំគឺអាក្រក់អានេះសំដៅដល់ថាខ្ញុំនឹងគឺអាក្រក់បាទយើងយើងអាក្រក់អីមួយបាទយើងជាមនុស្សអាក្រក់អីចឹងបាទ okay មិនសំដៅដល់រូបអាក្រក់អីទេបាទសំដៅដល់ថាយើងជាមនុស្សអាក្រក់អីចឹងទៅបាទ Okay, I am bad. I am bad. I am bad. Okay, I am bad បាទខ្ញុំគឺអាក្រក់បាទពេលយើងធ្វើអីខុសមួយក៏យើងអាចនិយាយចឹងបានដែរបាទ I am bad បាទខ្ញុំគឺអាក្រក់បាទ okay ខ្ញុំជាអ្នកខុសអញ្ចឹងបាទ I am bad. Okay ខ្ញុំអត់ល្អហ្នឹងណាបាទពាក្យ bad ហ្នឹងគឺអាក្រក់បាទ okay ខ្ញុំគឺល្អបាទ okay ខ្ញុំគឺល្អ I am good. I am good. I am good. Okay, I am good បាទខ្ញុំគឺល្អឬមួយក៏យើងអាចក្នុងនិយមន័យថាខ្ញុំគឺឧទាហរណ៍គេសួរយើងអីមួយថាយើងសុខអីចឹងទៅយើងអាចឆ្លើយ I am good ហ្នឹងបានដែរបាទខ្ញុំគឺសុខខ្ញុំគឺល្អធម្មតាអីចឹងបាទពាក្យហ្នឹងបាទអឺឬមួយក៏យើងអាចនិយាយថា I am good ហ្នឹងសំដៅដល់ខ្ញុំគឺជាមនុស្សល្អបាទ okay ខ្ញុំគឺខុសបាទ okay ខ្ញុំគឺខុសបាទយើងធ្វើអីខុសចឹងទៅបាទ Okay, I am wrong. I am wrong. I am wrong. Okay, I am wrong បាទខ្ញុំគឺខុសបាទ I am ខ្ញុំគឺបាទ okay wrong wrong ហ្នឹងគឺខុសបាទធ្វើអីមួយខុសចឹងណាបាទខ្ញុំគឺត្រូវបាទ okay ខ្ញុំគឺត្រូវយើងធ្វើអីមួយត្រូវអញ្ចឹងបាទ Okay, I am right. I am right. I am right. Okay, I am right បាទខ្ញុំគឺត្រូវបាទ okay យើងធ្វើអីមួយត្រូវបាទ right គឺត្រូវអាហ្នឹងពាក្យហ្នឹងត្រូវបាទផ្ទុយពីពាក្យ wrong ខ្ញុំគឺឆ្លាតបាទ okay ខ្ញុំគឺឆ្លាតបាទ I am smart. I am smart. I am smart. Okay, I am smart បាទខ្ញុំគឺឆ្លាតបាទ I am ខ្ញុំគឺបាទ smart smart នេះឆ្លាតខ្ញុំគឺភ្លីភ្លើបាទ okay ខ្ញុំគឺភ្លីភ្លើខ្ញុំគឺល្ងងអីចឹងបាទ I am foolish. I am foolish. I am foolish. Okay, I am foolish បាទខ្ញុំគឺភ្លីភ្លើបាទខ្ញុំគឺល្ងងអីចឹងបាទពាក្យ foolish ហ្នឹងគឺភ្លីភ្លើបាទ okay យើងអាចថាពាក្យហ្នឹងវាផ្ទុយជាមួយនឹងពាក្យ smart អីចឹងបាទមួយជាមនុស្សឆ្លាតមួយទៀតជាមនុស្សល្ងងជាមនុស្សដែលភ្លីភ្លើអញ្ចឹងបាទខ្ញុំគឺឆ្កួតមែនតែនបាទ okay ខ្ញុំគឺឆ្កួតបាទខ្ញុំគឺឆ្កួតមែនតែនអានេះយើងនិយាយអឺខ្លួនឯងពេលយើងធ្វើអីមួយដែលអត់ត្រឹមត្រូវអញ្ចឹងបាទយើងអាចនិយាយថាខ្ញុំគឺឆ្កួតមែនតែនបាទ Okay, I am stupid. I am stupid. I am stupid. Okay, I am stupid បាទខ្ញុំគឺឆ្កួតបាទខ្ញុំគឺឆ្កួតមែនតែនបាទពេលយើងធ្វើអីមួយខុសបាទយើងអាចនិយាយអញ្ចឹងទៅបាទ I am stupid ពាក្យ stupid ហ្នឹងគឺបកប្រែថាឆ្កួតបាទ Okay ខ្ញុំគឺសង្ហាបាទ okay ខ្ញុំមានរូបសង្ហាអញ្ចឹងបាទ I am handsome. I am handsome. I am handsome. Okay, I am handsome បាទខ្ញុំគឺសង្ហាបាទ okay ពាក្យ handsome ហ្នឹងគឺសង្ហាបាទខ្ញុំគឺស្រស់ស្អាត okay ខ្ញុំគឺស្រស់ស្អាត I am beautiful. I am beautiful. I am beautiful. Okay, I am beautiful បាទខ្ញុំគឺស្រស់ស្អាតបាទពាក្យ beautiful នេះគឺស្រស់ស្អាតបាទ okay សម្រាប់មនុស្សស្រីអីចឹងទៅគឺ beautiful ហ្នឹងគឺស្រស់ស្អាតបាទខ្ញុំគឺអត់ស្អាតបាទ okay អានេះផ្ទុយពីស្រស់ស្អាតយើងអាចនិយាយថា I am ugly. I am ugly. I am ugly. Okay, I am ugly បាទខ្ញុំអត់ស្អាតបាទពាក្យ ugly ហ្នឹងគឺអត់ស្អាតបាទអាក្រក់បាទ okay រូបរាងអាក្រក់អត់ស្អាតអីចឹងទៅយើងអាចនិយាយថា ugly ហ្នឹងបាទខ្ញុំគឺទាបបាទ okay យើងមានអានេះសំដៅដល់កម្ពស់បាទ okay កម្ពស់យើងទាប I am short. I am short. I am short. Okay, I am short បាទខ្ញុំគឺទាបបាទ short ហ្នឹងគឺទាបបាទខ្ញុំគឺខ្ពស់បាទ okay យើងមានកម្ពស់ខ្ពស់បាទផ្ទុយពីទាប I am tall. I am tall. I am tall. Okay, I am tall បាទខ្ញុំគឺខ្ពស់បាទពាក្យ tall នេះខ្ពស់បាទ ផ្ទុយពីពាក្យ short។